ខ្លាំងរហូតលន់មាត់យ៉ាងនេះពេលឃើញអ្នកគ្រប់គ្រងគូរូបនេះតដៃមួយរយៈចុងក្រោយនេះអ្នកម៉ាក់វ័យក្មេងដែលជាកម្ពុជាតារាចម្រៀងដែលនាងអុកសុគន្ធកញ្ញាត្រូវបានគេស្គាល់ចាគេកត់សម្គាល់ឃើញចាកំពុងមានការងារមានញឹកយ៉ាងខ្លាំងក្នុងអាជីពសិល្បៈជាពិសេសគឺការងារធ្វើជាគ្រូបង្វឹកកូនក្រុមនៅក្នុងកម្មវិធី The Voice Cambodia ថ្មីថ្មីនេះកម្ពុជាមានយកក្នុងការងារសិល្បៈនោះថ្មីថ្មីនេះកម្ពុជាតារាចម្រៀងនាងអុកសុគន្ធកញ្ញាបានធ្វើឲ្យអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍មួយបន្ទាប់ពីតារាចម្រៀងរូបនេះបានចែករំលែកវីដេអូបង្ហាញពីអ្នកគ្រប់គ្រងកំពុងតែគូររូបរបស់នាងដោយចាប់តដៃដែលនៅក្នុងការចែករំលែកនោះតារាចម្រៀងនាងអុកសុគន្ធកញ្ញាបានភ្ជាប់សារយ៉ាងចាប់ភ្នាក់ផ្អើលថាវ៉ាវអរគុណអូន ចាប់បាយសង្កេតឃើញចាតាមរយៈវីដេអូគូរូបចារារាចម្រៀងនាងអុកសុគន្ធកញ្ញានោះគេបានចាប់អារម្មណ៍ឃើញថារូបដែលគូដោយដៃនោះចាប់ពិតជាមានលក្ខណៈដូចទៅនឹងរូបរបស់តារាចម្រៀងនាងអុកសុគន្ធកញ្ញាសឹងរ៉ូភីរយសម្រាប់គូចាគំរូមួយនេះដែលត្រូវបានគេឃើញបង្ហោះឡើងដោយទំព័រ បកកតើនេះមិនមែនជាលើកទី1សម្រាប់តារាចម្រៀងនាងអុកសុគន្ធកញ្ញាឡើយដោយក៏ឡងមកកំពូលតារាចម្រៀងរូបនេះតែងទទួលបានគោរពការស្រឡាញ់ពីអ្នកគាំទ្រនិងតែងទទួលបានកាដូអនុស្សាវរីយ៍ពីអ្នកគាំទ្រជារឿយៗផងដែរ